Sôm sva kom mà đón tiết một căn cam vịt thì lối phạm buồn. Sôm sva kom mà căn vẹ su su la la. Nóng thay ní á, bây cầm sàn bảo dưới mình chú thá. Đách xài bùa. Bạn, hả dưới mình bị cồng. Hãy cồng tìm với cứ bóng nó rần. Đại quá cái kia. อะไรอะไรตักอะไรตักใครแบบกัมพูชาประเทศกัมพูชาโอ้ให้เยอะด้วยให้เยอะด้วยคนเมียนมันมาอยู่ไว้บ่อยเยอะน้องมาประกวดไปเจอหมวยกอดได้แล้วสู้สาวกรมดอมมันมาอยู่ไว้บ่อยเยอะมวยมั้งรอดให้กอดตุยเนี่ยก่อนเดือดทมนี่ใช่ไหมได้ไม่ดังอันนี้ผมท้าเป็นนักยาตอนเตียงซันนี่คือเยอะตระกาสู้สำนวนบนสันอุทาตากรมมาอยู่ไว้บ่อยเยอะกอดคลายสำนวนตระกอดกอดนักบ้านสมัยจับมันไทม์เนี่ยเตียด ใต้ประสาทบางคันบางสายดมเนี่ยกอดคลายสำนวนตระเวงเนี่ยตระดอสมัยจับบางกอดมันเนี่ยจังวิ่งเป้ได้จับดามเล่นเกมอ่ะยงกูสู้กอดติให้แล้วอย่าโดนจังคางหน้าเลยจังวิ่งแต่นี้ให้บุกกัดเม็ดทมเนี่ยน่าเชี่ยวว่ะไม่ดังอีมันเนี่ยสายดมบอกบ้านสายดมติ้งเหรอเนี่ยเราเห็นให้บ้าไม่ได้ยืนสังเคราะห์มันเพื่อเราอยู่ยอมร้อยเพื่อเราไหมอ๋อจะได้ไหมเฮ้ยจะจ้องคางเยอะสังเคราะห์มันเพื่อเราบุกกอดมาร้อยเพื่อเราอย่างสังเคราะห์ร้อ
Mỗi cái đi chờ. Dân tình em thương hai bóng. Bạn. Bạn phải thành một chú vậy vậy hay. Hai ca dân sao xong lúc cũng nên dạp về tại Pram Tì Côn. Pram Tì Côn. Bên đại dân sao Pram Tì Côn hỏi. Dân thư vô ca tiên phát. Hai dân đang đăng thả nà nà chứ nhé. Nà nà đại chân. Rồi bây giờ nhóm họp là bấy. Nhóm đang chập đam xuống xong nùa. Muối. Bí. Bây. Ta cài bê chanh bì bật tốp tất. Dân chăm bạch phơi kế muôn kì. Mà dù vậy dân dân ăn. Chui quát bát bà dân ăn. Chạp tất. Chạp tất. Có liêng ấy. Liêng một côn. Chanh bì bật tốp Liên tay là sầm bù. Mình thay sầm mà chắc mẹ tiệt. Ok, bắt năng to. Rồi bắt năng to, tự lưng lưng. Cô đoàn hai dục của mình chắc mình sẽ bắt chân nào. Đâm bấy chân em. Đâm bấy. Ok, mình thay sầm mà chắc mẹ tiệt. Ngay đọc buôn cùng thẻ chứa ngay ở vầy. Mình lên thay nhé. Đây sẽ là anh. Ok. Đây sẽ là anh. Tao lớn sẽ nhé. Chỉ ra cho mình phần mán phô à. Mấy phô à. Mấy phô à. Mình thay sầm mà chắc mẹ tiệt. ខាត់ណាខាត់កែខាត់កែអូយខ្ញុំគាត់ច្រើនខាត់ណាបងខាត់ណាខាត់កែវខាត់កែវអូយបងខាត់ណាតើវាកែនរបស់យើងមានឈ្មោះថាអ្វីស៊ូស៊ូឡាឡាអូតាឈ្មោះហើយចំដល់សមាជិកចេញម្នាក់ទេតានេះលកាដែលធំជាងគេនៅស្រុកខ្មែរស្ថិតនៅណាវត្តភ្នំវត្តភ្នំខាងសមាជិកម្នាក់ទៀតអូខេអូនាំតើទៀតតើរយៈពេលប្រហែលដល់គេបោះឆ្នោតម្ដងឆ្នាំ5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 បង5ឆ្នាំត្រង់ត្រូវ chia sầm bao chừng kia nó khát nè ok con đã chơi trời chắc đó mà chắc mình nè đó mà chắc mình nè ta bờ sát bờ khăn sự thật nó không khát nè xin điệp sầm lỡ mà chắc chơi mình nè vậy con chơi lươn chiên hả con chơi lươn chiên ok chơi đi à ta sát ở vây đại miên cầm lăng khăng miên snai đằng mong phần tai xí sầm chè hả cầm bay ở đây mía con chơi trời mình nó cầm bay ok đó mà chắc mình nè tiệt ôi cầm chơi sầm lăng ដល់ទៅមួយលឿនទៀតដាំបាយតបោះឆ្នោតបានត្រូវមានឯកសារអ្វីខ្លះទៅជាមួយឥឡូវចាំសួរបានបោះឆ្នោតបងត្រូវការអ្វីតញ៉ាំបានខុសសាយបានបោះឆ្នោតឥឡូវសូមបន្ថែមសមាជិកម្នាក់អឺតញ៉ាំបានមិនខុសសាយបានបោះឆ្នោតឥឡូវសូមបន្ថែមសមាជិកម្នាក់អឺអូខេឥឡូវសូមបន្ថែមសមាជិកអឺអស់មកហើយអស់មក អូឡាយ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 
ម្លាំងកាយអូកាដាអរគុណមួយអូយអស់ចាំតែខ្ញុំសួរកបម្ដងខ្ញុំបងវិញមិនដែរខ្ញុំចាញ់គេគឺអស់ចិត្តដោយសារគេមានកម្លាំងគ្នាច្រើនអញ្ចឹងគេសាមគ្គីគ្នាអញ្ចឹងខ្ញុំម្នាក់ឯងអញ្ចឹងយើងចាញ់គេក៏អស់ចិត្តដែរអូតាមួយ
ែបញ្ចប់ហើយប៉ុន្តែយើងនៅមានវគ្គផ្សេងផ្សេងទៀតកុំភ្លេចណានៅចាំទស្សនាទាំងអស់គ្នាអូខេអូយហ្គេមមួយនេះពិតជាអស់ចាស់មែនតើណានីហេសាច់អីហ្នឹងខ្ញុំគិតថាបើសិនជាសុភាពទាញព្រមជាមួយនឹងបងប្រុសនៅរិនមិនដឹងជាយ៉ាងម៉េចណាអាមានម៉េចមើលសាច់ដុំហ៎គាត់ជាឈ្នះហើយតែគេឈ្នះគាត់ហ្នឹងណាបានហើយចូលរឿងយើងវិញម្ដងសុភាពដែរគិតថានៅពេលដែលសុភាពអត់បានរៀនណាតើជីវិតរបស់ភៀមទៅជាយ៉ាងណាអត់បានរៀនចាសុខកំណត់ខ្ញុំនៅកំពង់សោមមានអីគេបិចោះទុកនេសាទអីនេះគិតចង់រត់សាត់ដំណាយនៅលើទឹករហូតហ្មងហ៎អេអត់ទេពេលខ្លះយើងឡើងបកគោមកហើយយើងចោះមកគោកមកលេងផ្ទះមកអីដែរចឹងណាចាបានហើយសម្រាប់យប់នេះយើងនឹងជួបយូរអ្វីលុយ9សម្រាប់សប្តាហ៍របស់យើងហើយអ្នកទាំងអស់គ្នាប្រហែលជាមិនជឿនៅរឿងដែរទាំងអស់ដែលកើតមានឡើងចំពោះគាត់ទេមើលទៅតោះទៅជួបកញ្ញាចិនសុខាទាំងអស់គ្នាការសម្រាមគឺមានន័យថានៅពេលឡានគេមកអញ្ចឹងនាំគ្នាតារាមគ្នារត់ទៅរើសអញ្ចឹងទៅឡានគេចាក់នៅកន្លែងហ្នឹងខ្ញុំរត់ពីនេះទៅតែបានសម្រាមច្រើនហើយក៏ត្រឡប់មករោងហ្នឹងវិញដើម្បីអង្គុយជ្រកម្លប់និងរង់ចាំឡានមកផ្សេងទៀតក្រោយពីម្ដាយនាងស្លាប់ទៅសុខាត្រូវបានឪពុករបស់នាងនាំមករស់នៅទីក្រុងភ្នំពេញដោយបានប្រកបរបរជាអ្នករើសសម្រាមជីវិតរបស់នាងតែតោលនៅពេលដែលឪពុករបស់នាងបានស្លាប់ចោលលុះដល់ឆ្នាំ2007អង្គការមួយបានយកនាងទៅចិញ្ចឹមគេកំពុងតែស្ពាយនៅចំណេះដឹងរបស់គេទៅរៀនប៉ុន្តែខ្ញុំវិញបែរជាស្ពាយបែរមួយដើម្បីដាក់សកម្មភាពរបស់គេអញ្ចឹងចំណានកូនគេទៀតហើយគេបានទៅរៀនខ្ញុំអត់បានទៅរៀនអញ្ចឹងនៅធ្វើការហើយគិតថាអនាគតផាជាយ៉ាប់យ៉ឺនហើយតែពេលខ្ញុំមានឱកាសរៀនហើយគឺខ្ញុំត្រូវតែក្តោបក្តាប់ឱកាសមួយនឹងបានអត់ឲ្យវារបូតដៃឯងឥឡូវនេះខ្ញុំមានឱកាសកាន់បេកកាន់សភៅដូចគេអញ្ចឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហើយមានអារម្មណ៍ថាខ្ញុំកំពុងតែបាននៅអ្វីដែលខ្ញុំចង់បានពីមុនដូចគេអញ្ចឹងសុខាបានជាប់ឈ្មោះជានារីឆ្នើមនៅក្នុងទស្សនាវដ្តី News Week ហើយនាងក៏មានឱកាសបានជួបភរិយារបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកគឺអ្នកស្រី Michelle Obama ខ្ញុំធ្លាប់តែក្មេងនៅរាជអាចារ្យអញ្ចឹងនៅពេលបានទៅជួបគាត់នេះមានអារម្មណ៍ថាសប្បាយខ្លាំងមែនទែនហើយពេលហ្នឹងគឺខ្ញុំនិយាយអីក៏លែងចេញដែរខ្ញុំបានបង្រៀនកូនសិស្សដែលនៅក្នុងថ្នាក់លោវេគឺថ្នាក់ទីបំផុតណាដោយជួយបង្រៀនគេជាភាសាអង់គ្លេសThat is the good behavior in the class. That the student is focused on this. Focus on the teacher. Thank you. How about you?ជារៀងរាល់ថ្ងៃសៅរ៍គឺសកម្មភាពរបស់ខ្ញុំនោះគឺច្រើនតែជួយបង្រៀនដល់កូនក្មេងនៅអង្គការនេះហើយជួនកាលទៅអ្នកដែលគេស្ម័គ្រចិត្តមកបង្រៀនហ្នឹងគាត់មានការចូលរវល់នៅផ្ទះឬក៏ទៅកន្លែងផ្សេងផ្សេងខ្ញុំតែងតែជួយជំនួសពួកគាត់ជានិច្ចគោលបំណងខ្ញុំគឺចង់បើកជាមជ្ឈមណ្ឌលដូចថាអង្គការថ្ងៃថ្មីនៅកម្ពុជាអញ្ចឹងគឺខ្ញុំចង់បើកអង្គការមួយទៀតដែរដើម្បីជួយក្មេងៗដែលគ្នាគ្មានពេលវេលានឹងទៅរៀនគ្មានប្រាក់កាសគ្រប់គ្រាន់គ្មានអាហារម្ហូបសម្លៀកបំពាក់អីញ៉ាំអញ្ចឹងគឺខ្ញុំចង់ឲ្យគេនឹងបានគ្រប់គ្រាន់ទាំងអស់ទោះបីជាយើងក្រឬក៏យើងគ្មានឱកាសគ្រប់គ្រាន់ប៉ុន្តែយើងនៅមានសង្ឃឹមកាលណាយើងនៅរស់អញ្ចឹងបើយើងនៅមានសង្ឃឹមគឺយើងនៅអាចទទួលជោគជ័យបានអូយភាពខ្ញុំពិតជាកោតសរសើរគាត់មែនតើមែនហ្នឹងហើយអញ្ចឹងសម្រាប់ទស្សនិកជនទាំងអស់គ្នាបើសិនជាចង់បានភាពជោគជ័យមួយពិតប្រាកដកុំភ្លេចតស៊ូព្យាយាមក៏ដូចជាឈ្មោះទៅមុខជានិច្ចណាអូខេកុំតន់ដល់ប៉ុស្តិ៍ណាយើងនឹងមានអ្វីដល់គួរចាប់អារម្មណ៍នាពេលបន្តិចទៀតនេះyou
សួស្តីទូសិស្សទាំងអស់គ្នាសម្រាប់វគ្គនេះហើយយើងនឹងជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាដើម្បីធ្វើការជជែកលេងមែនទេអានីចាត្រូវហើយអំបញ្ញមិញខ្ញុំអត់បានស្គាល់ឈ្មោះអ្នកទាំងអស់គ្នាផងអាចជួយប្រាប់បានទេបាទខ្ញុំឈ្មោះហេសំណាងអើខ្ញុំឈ្មោះហែមសុធាអើខ្ញុំឈ្មោះហ្វូណាំខ្ញុំឈ្មោះចន្ទថាតាមដែលខ្ញុំដឹងអ្នកទាំងអស់គ្នាឬថាធ្លាប់ចេញទៅក្រៅប្រទេសអូចាបាទដំបូងពួកខ្ញុំចេញទៅប្រទេសបារាំងអូបារាំងអេស្ប៉ាញអូអ៊ីតាលីអ៊ីតាលីតៃបេជិកអូអាឡម៉ង់អាឡម៉ង់សិង្ហបុរីថៃវៀតណាមវៀតណាមមានទៅកូរ៉េហុងកុងហ្វីលីពីនប្រ៊ុយណេប្រ៊ុយណេនឹងកាលណាមានឱកាសទៅចេញទៅក្រៅប្រទេសច្រើននេះពួកគាត់ដែរមែនទេមែនហ្នឹងគង់អត់អីទេតែយើងកំប្រឹងឲ្យជោគជ័យនៅក្នុងជីវិតរបស់អញ្ចឹងនិយាយរឿងជោគជ័យវិញម្ដងចឹងថាមកបងបានដាក់ដល់ចំណុចជោគជ័យមួយហើយអញ្ចឹងបងអាចបញ្ជាក់បានថាតើកត្តាអីដែរដែលបានជួយឲ្យបងបានមកដល់ចំណុចនេះណាខ្ញុំបានកំប្រឹងប្រែងជាច្រើនដូចជាការហាត់រៀនសៀកវាមានការលំបាកមែនប៉ុន្តែពួកខ្ញុំនៅតែតស៊ូសៀករាល់ថ្ងៃនេះបងប្អូនមួយចំនួនយើងអត់សូវស្គាល់ទេពួកនេះពួកប៉ាហ៊ីពួកសៀកសហសកម្មគឺមានខុសគ្នា3បន្ថែមពីលើនឹងទៀតការជោគជ័យរបស់យើងក៏មានការជំរុញពីលោកគ្រូអ្នកគ្រូក៏ដូចជាគ្រូសាស្ត្ររបស់យើងនៅក្នុងនៅកន្លែងយើងរស់នៅដែរតើអ្នកទាំងអស់គ្នាហ្នឹងចូលហាត់សៀកហ្នឹងតាំងពីពេលណាដែរពួកខ្ញុំបានចូលវឹកហាត់សៀកនៅអង្គការហ្វាបូលីសិល្បៈមានរយៈពេល9ឆ្នាំមានភាពលំបាកឯងការសៀកមានភាពលំបាកខ្លាំងបើសិនជាយើងធ្វើបច្ចេកទេសឬក៏ធ្វើអីមួយនឹងត្រូវការបំពេញអារម្មណ៍ច្រើនចា៎ហើយចុះសម្រាប់ full name វិញគឺថាមើលទៅក្នុងចំណោមមិនថាមានតែស្រីម្នាក់ឯងទេគឺថាមានការលំបាកអត់នៅក្នុងការហាត់ណាចា៎ក៏ប៉ុន្តែបច្ចេកទេសសៀកគឺពិបាកទាំងអស់មិនថាបច្ចេកទេសមួយណាទេប៉ុន្តែបើសិនជាយើងព្យាយាមយើងខំប្រឹងនឹងយើងបច្ចុប្បន្នសម្រាប់នៅកោដៅរបស់យើងពេលដែលហាត់មុនដំបូងឡើយតើយើងចូលហាត់ដោយខ្លួនឯងឬក៏មានអ្នកណានាំយើងទៅឬក៏យ៉ាងម៉េចខ្ញុំចូលហាត់ដោយខ្លួនឯងដោយសារខ្ញុំឃើញពួកបងធ្វើបច្ចេកទេសទៅឃើញខ្លាំងទៅខ្ញុំចូលចិត្តហើយលោកគ្រូអ្នកគ្រូនឹងក៏បានចោះទៅភូមិពួកខ្ញុំដើម្បីហៅក្មេងៗមកចូលហាត់ពេលដែលយើងចូលទៅហាត់សៀកហាត់កំនូហាត់ភ្លេងក្នុងនឹងអញ្ចឹងយើងអត់ត្រូវបងលុយទេហើយដល់ពេលយើងហាត់អញ្ចឹងទៅយើងសប្បាយយើងខ្លាចជាអ្នកជំនាញខាងផ្នែកអញ្ចឹងទៅចា៎អញ្ចឹងចង់សួរសំណាងដែរពេលដែលហាត់នេះធ្លាប់បានទទួលរបួសឬក៏ធ្លាប់បានរមូរកពើឬក៏មានគោះថ្នាក់អីមើលទៅខ្ញុំមិនដែលទទួលរងរបួសអីរមូរកពើឬមួយអីទេមានតែផ្លាត់នៅក្នុងបច្ចេកទេសសៀកអូចាំថាអត់ដែលបានទទួលគ្រោះថ្នាក់អីទេបាទមានខ្ញុំទទួលគ្រោះថ្នាក់ខ្ញុំលោតខ្ពស់ពេកខ្ពស់ប្រហែលម៉ែត្រដែរប្រហែលជា7ម៉ែត្រ76ម៉ែត្រចុះមកក្រោមហើយក្បាលខ្ញុំចុះមកក្រោមអូប៉ុន្តែมันជាបញ្ហាអីទៅបាទអត់មានបញ្ហាទេដេកពេកមួយខែកន្លះបាទអរគុណណាគាត់និយាយការលេងហ្នឹងហើយអរគុណណាហើយអំបញ្ញមិញនិយាយថាឃើញអ្នកទាំងអស់គ្នាសិតតែហាត់អញ្ចឹងហើយឃើញបងប្រុសខាងនេះនិយាយថាជាអ្នកបោះអាអីគេមិញត្រយងជេគេហាត់ត្រយងជេអូត្រយងជេអាហ្នឹងបាញ់បានទេមើលទៅបាញ់បានទៅបាទនិយាយលេងចឹងខ្ញុំចង់រៀនអំពីអាហ្នឹងអាចបរៀនខ្ញុំបានខ្លះហ្នឹងមើលទៅបាទបានប៉ុន្តែដោយសារយើងបានដាក់ត្រយងជេមកយើងមានកូនបាល់ដំបូងយើងរៀនពី1សិនបាទរៀនពី1យើងបោះអីខ្វែងដៃគ្នាខ្វែងដៃគ្នាឲ្យវាចេញជារៀងកោងកោងហេតុដៃយើងអត់មានលើកទៅណាទេយើងប្រើតែកដៃអកដៃអូខេអូខេបន្តមកយើងបានពីអាហ្នឹងបានណាបាទពីចាំមើលមើលមិនខ្មិចចាំមើលពីយើងបោះខ្វែងគ្នា1 2ហឹប1អត់បានហើយ1 2ចឹងបងអូយពិតជាពិបាកមែនតើយើងត្រូវតែមើលភ្នែកយើងត្រូវតែរកពេលគឺមើលក្របបាល់1 2ចឹងបងអូខេ1 2ចឹងល្អចាអូស្រាបមានអារម្មណ៍ថាពិបាកមែនទេបាទខាងក្រោមឆាកមួយគាត់ហ្មងតោះយើងបន្តសំនួរយើងនិយាយបន្តទៀតអរគុណបងគ្មានបញ្ហាចឹងទៅណាគាត់ដូចថាក្រុមទាំងអស់គ្នាមានក៏បំណងអ្វីអត់មានពួកយើងមានធំបំផុតខាងពួកខ្ញុំចង់ធ្វើឲ្យសិល្បៈសៀករបស់យើងថ្មីកាត់ឡើងវិញចឹងជាចុងក្រោយបងគាត់ថាមានគំនិតអីខ្លីៗដើម្បីជម្រាបដល់ទស្សនិកជនដើម្បីឲ្យពួកគាត់ជោគជ័យដូចបងដែរចឹងណាអ្វីគ្រប់យ៉ាងគឺបានមកពីការប្រឹងប្រែងរបស់យើងផ្ទាល់អញ្ចឹងយើងមិនគិតថាយើងកាត់មកជាកូនអ្នកក្រចឹងយើងមិនអាចមានលុយទៅរៀនដោយអ្នកមានអញ្ចឹងយើងមិនត្រូវកាត់អញ្ចឹងទេយើងកាត់មកជាអ្វីក៏ដោយអត់តែយើងមានចិត្តតស៊ូហើយយើងព្យាយាមយើងប្រកាសជាអាចសម្រេចគោលដៅរបស់យើងហើយសូមជួយគ្រប់គ្រងសិល្បៈខ្មែរយើងទាំងអស់មិនថាផ្នែកសៀកឬផ្នែកអ្វីទេយើងត្រូវគ្រប់គ្រងទាំងអស់គ្នាដោយសារតកាតស៊ូខិតខំព្យាយាមបានសម្រាប់ពួកគាត់នឹងទទួលបានជោគជ័យមួយដល់អបសេមែនតែនបាទអរគុណណាអានីចាឥឡូវនេះយើងចូលទៅវគ្គថ្មីរបស់យើងបន្តទៀត